ៅរសៀលថ្ងៃអង្គារ600ខែពិសាឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី28ខែឧសភាឆ្នាំ2024សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបសន្ទនាជាមួយនឹងអាយ៉ដាមរូស្លានស្តេហ្វានឈុកប្រធានសភាអ៊ុយក្រែនដែលជំនួបនេះត្រូវបានធ្វើឡើងតាមប្រព័ន្ធវីដេអូជាកិច្ចចាប់ផ្ដើមអាយ៉ដាមប្រធានរដ្ឋសភាបានសម្ដែងនូវការអរគុណចំពោះសម្ដេចតេជោដែលបានតបនឹងសំណើជួបសន្ទនាតាមប្រព័ន្ធវីដេអូនៅពេលនេះដែលជាកិច្ចសន្ទនាដ៏មានសារៈសំខាន់ចំពោះកិច្ចសន្ទនាសន្តិភាពស្ដីអំពីអ៊ុយក្រែនជាការឆ្លើយតបសម្ដេចតេជោប្រធានព្រឹទ្ធសភាបានសម្ដែងនូវក្តីរីករាយដែលបានជួបអាយ៉ដាមតាមប្រព័ន្ធវីដេអូនិងបានសម្ដែងនូវការរំលឹកទុកនិងអាណិតអាសូរនឹងការសោកស្ដាយចំពោះសោកនាដកម្មការបំផ្លិចបំផ្លាញដែលបានកើតឡើងនៅប្រទេសអ៊ុយក្រែនអស់រយៈពេលជាង2ឆ្នាំកន្លងមកនេះហើយសម្ដេចតេជោបានបញ្ជាក់ថាកម្ពុជាបានឆ្លងកាត់នូវសង្គ្រាមដ៏រ៉ាំរ៉ៃដូច្នេះកម្ពុជាយល់យ៉ាងច្បាស់អំពីការលំបាកទុក្ខវេទនាដែលប្រជាជនអ៊ុយក្រែនកំពុងតែរងទុក្ខនេះសម្ដេចតេជោបានរំលឹកអំពីការជួបសន្ទនាតាមប្រព័ន្ធទូរស័ព្ទចំនួន2ដងជាមួយនឹងអាយ៉ដាមវ៉ូឡូឌីមៀសេលែនស្គីប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនក៏ដូចជាការជួបរវាងរដ្ឋមន្ត្រីការបរទេសនិងជំនួបរវាងរដ្ឋមន្ត្រីការពារជាតិនៃប្រទេសទាំងពីរហើយក្នុងឱកាសនេះផងដែរសម្ដេចតេជោក៏បានផ្ដាំផ្ញើសួរសុខទុក្ខតាមរយៈអាយ៉ដាមប្រធានរដ្ឋសភាជូនចំពោះអាយ៉ដាមប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនផងដែរអាយ៉ដាមប្រធានរដ្ឋសភាបានអរគុណចំពោះសម្ដេចតេជោនៅពាក្យពេចន៍ប្រកបដោយសមានចិត្តនិងកក់ក្ដៅជាទីបំផុតដល់ប្រជាជនអ៊ុយក្រែននិងបានពំនាំនឹងការផ្ដាំផ្ញើសួរសុខទុក្ខរបស់សម្ដេចជួនចំពោះអាយ៉ដាមប្រធានាធិបតីសេលែនស្គីផងដែរអាយ៉ដាមប្រធានរដ្ឋសភាបានលើកឡើងនៅប្រធានបទចំនួន3ជូនសម្ដេចតេជោដែលទី1គឺប្រទេសអ៊ុយក្រែនបានលើកនៅ10ចំណុចដើម្បីស្ដារបូរណភាពដែនដីនិងសន្តិភាពនិងអំពាវនាវឲ្យកម្ពុជាចូលរួមក្នុងរូបមន្តសន្តិភាពនេះជាមួយគ្នានេះផងដែរនៅពាក់កណ្ដាលនៃខែមិថុនាខាងមុខនេះប្រទេសស្វីសនឹងមានកិច្ចប្រជុំកំពូលស្ដីអំពីសន្តិភាពនៅអ៊ុយក្រែនដោយអាយ៉ដាមរំពឹងថាសម្ដេចអធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលជាកូនប្រុសរបស់សម្ដេចតេជោនឹងចូលរួមនៅក្នុងកិច្ចប្រជុំកំពូលដ៏មានសារៈសំខាន់នេះសម្រាប់អ៊ុយក្រែននិងពិភពលោកទី2គឺការដោះមីននៅអ៊ុយក្រែនគឺជាកិច្ចការដ៏សំខាន់ហើយកម្ពុជាគឺមានបទពិសោធន៍និងមានតម្លៃមិនអាចកាត់ថ្លៃបានក្នុងការដោះមីនចំណុចនេះអាយ៉ដាមបានស្នើសុំការគាំទ្រពីសម្ដេចតេជោប្រធានប្រសិទ្ធភាពនិងរងចាំកម្ពុជាចូលរួមនៅក្នុងសម្ព័ន្ធភាពដោះមីននៅប្រទេសអ៊ុយក្រែនផងដែរទី3នៅក្នុងគោលដៅពង្រីកទំនាក់ទំនងរវាងកម្ពុជានិងអ៊ុយក្រែនអាយ៉ដាមប្រធានរដ្ឋសភាបានអញ្ជើញសម្ដេចអធិបតីនាយករដ្ឋមន្ត្រីទៅបំពេញទស្សនកិច្ចនៅអ៊ុយក្រែននិងសូមការគាំទ្រពីកម្ពុជាដល់ទំនាក់ទំនងរបស់អ៊ុយក្រែននិងដៃគូសន្តិភាពជាមួយនឹងអាស៊ានហើយនឹងសូមគ្រប់អញ្ជើញសម្ដេចតេជោទៅបំពេញទស្សនកិច្ចនៅទីក្រុងគៀវដើម្បីពង្រឹងទំនាក់ទំនងរវាងប្រសិទ្ធភាពកម្ពុជានិងសភាអ៊ុយក្រែនផងដែរជាការឆ្លើយតបសម្ដេចតេជោបានបញ្ជាក់ថាសម្ដេចនឹងយករូបមន្ត10ចំណុចនេះទៅពិចារណាចំណែកឯការចូលរួមរបស់កម្ពុជានៅក្នុងកិច្ចប្រជុំកំពូលស្ដីអំពីសន្តិភាពនៅអ៊ុយក្រែននៅទីក្រុងសេណែវសម្ដេចទុកឲ្យរាជរដ្ឋាភិបាលជាអ្នកសម្រេចសម្ដេចតេជោបានគាត់សម្គាល់ឃើញថាកិច្ចប្រជុំកំពូលស្ដីអំពីសន្តិភាពដែលមានតម្លៃជាក់លាក់ត្រូវតែមានគ្រប់ភាគីពាក់ព័ន្ធចូលរួមដូច្នេះត្រូវតែមានវត្តមានទូអង្គរុស្ស៊ីផងដែរសម្ដេចតេជោបានជំរាបជូនអាយ៉ដាមប្រធានរដ្ឋសភាអ៊ុយក្រែនថាដោយសារតែកិច្ចការរវល់ពេកនៅក្នុងស្រុករាជរដ្ឋាភិបាលកម្ពុជាបានចាត់តាំងឯកអគ្គរដ្ឋទូតកម្ពុជាចូលរួមនៅក្នុងសន្និសីទស្ដីអំពីការកសាងប្រទេសអ៊ុយក្រែនឡើងវិញដែលនឹងប្រព្រឹត្តទៅនៅទីក្រុងបេកឡាំងនៅថ្ងៃទី11ដល់ថ្ងៃទី12ខែមិថុនាឆ្នាំ2024ខាងមុខនេះពាក់ព័ន្ធទៅនឹងបញ្ហានៃការដោះមីននៅអ៊ុយក្រែនឯកឧត្តមប្រធានរដ្ឋសភាបានស្នើសុំអ្នកដោះមីននៅកម្ពុជាទៅជួយនៅប្រទេសអ៊ុយក្រែនផងដែរសម្ដេចតេជោបានមានប្រសាសន៍ថាសម្ដេចមានការសោកស្ដាយដែលកម្ពុជាមិនមានលទ្ធភាពបញ្ជូនអ្នកដោះមីនទៅអ៊ុយក្រែនបាននោះទេដោយសារតែរដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យបញ្ជូនកងកម្លាំងដោះមីននៅក្រៅក្រមឆាតអង្គការសហប្រជាជាតិកម្ពុជាធ្លាប់ផ្ដល់ការបណ្ដុះបណ្ដាលអ្នកដោះមីនដល់អ៊ុយក្រែនហើយក៏មានកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសជប៉ុនផងដែរសម្ដេចតេជោបញ្ជាក់ថាកម្ពុជានឹងពិនិត្យមើលលទ្ធភាពបណ្ដុះបណ្ដាលអ្នកដោះមីនអ៊ុយក្រែនបន្តទៀតដោយសហការជាមួយនឹងជប៉ុនចំពោះការអញ្ជើញសម្ដេចទៅបំពេញទស្សនកិច្ចនៅប្រទេសអ៊ុយក្រែនសម្ដេចតេជោបានមានប្រសាសន៍ថាសម្ដេចនឹងផ្ដល់ចម្លើយក្នុងពេលសមស្របណាមួយ
ជាចុងក្រោយសម្ដេចតេជោប្រធានប្រសិទ្ធភាពបានជូនពរឯកឧត្តមប្រធានរដ្ឋសភាឲ្យទទួលបាននូវភាពជោគជ័យក្នុងភារកិច្ចការងារនិងជាថ្មីម្ដងទៀតសូមផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចជូនចំពោះឯកឧត្តមប្រធានាធិបតីសេឡែនស្គីផងដែរ។